តាយរៀងរៀងខ្លួនបាទប៉ុន្តែអញ្ចឹងយើងអមេតារាចម្រៀងអញ្ចឹងយើងស្ដាយពិធីករបានតែប៉ុណ្្នឹងឯងបាទព្រោះតាកតើនៅរឿងក្បាលពោះបាទបាត់ក្បាលពោះវិញទៅរកគេដែរអរគុណអរគុណទៅសារលោកវិសាលចាគាត់ប៉កែណាចាប៉កែកំប្លុកកំ្លែងអរគុណច្រើននឹងជួបនឹងវត្តមានតារាកិត្តិយសនៅក្នុងវគ្គនេះយើងខ្ញុំក៏សូមអរគុណដល់អ្នកឧបត្ថម្ភឆ្នាសូមប៉ុណ្ណោះស្នោទៅដែរអបអរសាទរបានខ្លាំងខ្លាំងដល់គ្រីវ៉ាប្រកាអូនចង់នៅម្នាក់ឯងនៅព្រះឯងមែនទេឬមួយនៅបែរគេហើយអ្វីក៏មានមែនអូនតែចិត្តដល់ម្លេះចង់ដឹងទៅហើយថាបងស្នេហ៍អូនខ្លាំងប៉ុណ្ណាអារម្មណ៍ប្រការស់មិនអាចមានអូនខ្វះមានស្នួនមិនបានកុំសុំបងបែរគ្នាត្រូវគ្នាវិញបានទេបងសុំទោសមានមែនសុំឲ្យអរគុណព្រោះបងស្នេហ៍អូននឹងត្រាន់ត្រើយដឹងពីចាប់តាំងពីថ្ងៃដែលមានស្នេហ៍សុំបងបែរគ្នាក្នុងបេះដូងសែនក្រំក្រៀមមួយគ្នាស្ទើរតែខ្សឹងខ្សៃរូបពីបាក់ជាងស្លាប់ជាចាប់ព្រៀមក្រំហើរទៅរោគរោគរូបឥតណីរីងរៃព្រោះត្រូវថ្លៃក្បត់អូនព្រឹកពីសំបងដែលធ្លាប់ស្ពតស្បែសិនចាស្ពតថាអូនមិនសាវាទៅណាចូលស្នេហាយើងឡើយក៏ប៉ុន្តែពេលនេះវៃវៃប្រែប្រួលអស់ទៅហើយព្រោះតាមត្រូវប្រលចំឡើយថាអស់ចិត្តហើយអងអារម្មណ៍ហើយទឹកមកក៏ហងបងទៅអារម្មណ៍អូនប្រាប់ថាអូនចង់នៅម្នាក់ឯងនៅម្នាក់ឯងមែនទេឬមួយនៅក្បែរគេហេតុអ្វីក៏មានមែនអូនតែចិត្តដល់ម្លឹងតែដឹងទៅហើយថាបងស្នេហ៍អូនខ្លាំងប៉ុណ្ណាអារម្មណ៍បងប្រាប់ថារស់មិនអាចមានអូនខ្វះមានស្នួនមិនបានកុំសុំបងបែកនេះត្រូវគ្នាវិញបានទេបងសុំទោសមានមែនសុំដល់អកាសព្រោះបងស្នេហ៍អូននឹងត្រាន់ត្រើយដឹងពីសោកអសំណោយនឹងខ្លួនឯងពិតជាល្ងង់ហួសខ្លាំងដែលមើលកាសំដែលមិនយល់ទើបធ្វើឲ្យខ្លួនអំពុលវល់វល់ស្ទើរឈួតខួរក្បាលចំបៃសក់ទឹកមេត្រាគួរជួបស្នេហាបោកប្រាពេលនេះទើបយល់ច្បាស់ថាស្នេហ៍បោកប្រាគឺជាអ្វីហេតុអ្វីគេមានអ្នកថ្មីហើយហេតុអ្វីក៏យើងត្រូវយំព្រោះនៅលើលោកាពុំមានអ្នកណាអាចគិនផុតដោយសារធម៌ចិត្តកំណត់តម្រូវឬខ្វាន់ធ្វើបាបដូចស្មងចង់ក្រៅបងអងគឺមានតែពេលវេលាជាអ្នកគុណយើអារម្មណ៍អូនប្រាថ្នា
អូនចង់នៅម្នាក់ឯងនៅម្នាក់ឯងមែនទេឬមួយនៅក្បែរគេហើយអ្វីក៏មានមេអូនដែលចិត្តដល់ម្លឹងតែនឹងទៅហើយថាបងស្នេហ៍អូនខ្លាំងប៉ុណ្ណាអារម្មណ៍បងប្រាប់ថារស់មិនអាចមានអូនខ្វះមានស្នួនមិនបាត់គុំសុំបងបែកនេះត្រូវគ្នាវិញបានទេបងសុំទោសមានមេសុំតអរគុណព្រោះបងស្នេហ៍អូននឹងត្រានត្រើយដឹងទីគុណបាទនេះគឺជាបទថ្មីរបស់ខ្ញុំបាទដែលចេញបានរយៈពេល1ខែហើយអារម្មណ៍អរគុណសូមរីករាយជាមួយខ្ញុំបាទនៅបទបន្តទៀតអរគុណណាកំពុងតែខ្លាចប្រពន្ធឥឡូវប្រពន្ធមកច្រើនណាយកមួយណាអីអុយចាយហើយខាងនោះអរគុណហេคลายตะปูไอ้นายน่ะคลายคลายตะปูบ่าวโอ๋น่ะคลายคลายตะปูไอ้นายคลายคลายคลายตะปูเป็นชมจังคลายตะปูขอสอนเฮียตามท้องชงอหาตะวันเรื่องราวชีวิตก็สับสับเตื้อไม่พบพอจะคลายประปุ่นแม่เนี่ยประปุ่นริมกาสอนตะปูข้าชีวิตใดคือท่าใสๆเมื่อเมื่อคือมหาใสสลดบ่แต่เป็นกาเฮ้ยบนโทลูกเอ้ยชุดนี้รอดไกลจบไปเรียกกูตามบนกาเย็นแม่นะหมดกาชับจูกาเฮ้ยชับพาใครจะไม่คลารถรุ่นชูความตะเพ็งไม่ใส่เป็นสองชอดถ้าแห่ใจมาพอพอเธอคลายประปนอัดยนต์ลงเนียมจิตใจมีเรื่องไอ้เธอคลายประปนชงอนี่คลายกว่าเธอไอ้บ่าวห่วงไอ้การไม่เสียทุนยืนแหกโง่นะยืนเธอจะอ่อนแรงตัวยงจังไม่ได้เธอคลายอะไรเป็นไอ้แค่เยอะสลดคือจอมเรื่องยุ่งเลยผมจะเสื่อมปล่อยช้างงอมกัดปัญหาแหวนแค่เธอไอ้เธอตามเตอคุณต่อว่าบ้ามจองคิวรู้ทางเป็นไอ้สตาร์ประปุ่นคืนออกบ้องพัดควรอ้อยคุณสาสุดามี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 นึกการมีครูประปุ่นสาไปได้ไปบนจะเอาใครที่คลายปุ่นเนี่ยนะเนี่ยนะคลายคลายตะปูนบ่าวโอนนะคลายอดคลายไรนะคลายคลายอดคลายบ่าวโอนเนี่ยเพลงนะคลายโดยยกจังอดคลายก่อนอดเฮียนยายนะหรือคลายประปุ่นคือเข้มมันคลายแต่ไว้กูคลายคือประปุ่นเก็บมาได้คลายคิ้วยายแม่กูก็ไปชูมันได้ตัวทองชมได้ใจใจโหดไปซะเจอชิเนี่ยชอดถ้าหัดไอ้บ้านพ่อของเธอคลายประปุ่นลงเนียมเจ็บใดมีเหลืองให้เธอคลายประปุ่นคลายกดเธอไอ้บ่าวห่องให้การเงินเสียทุนยังเธอต้องอ่อนแรงตัวยงเชิงไม่ได้เธอคลายเปิดเกตการ์ด
យើងស្លាប់គឺចាប់រឿងកុំចិត្តសឿងប្រឆាំងអាកាសបញ្ហាគេបើធ្វើអីធ្វើតាមតែទៅតវ៉ាឧថាពេលដែលស្ដាប់ប្រពន្ធគឺល្អបំផុតធ្វើឲ្យគ្រួសារពីប្រមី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 នឹងការមានគ្រប់គ្រងគ្រួសារពេលដែលទៅពុនចេះឲ្យតម្លៃគ្នាយ៉ាងមិនគេខាងប្រអំណាចធ្វើបាបប្រពន្ធឲ្យឈឺរៀងរែកព្រោះក្នុងលោកនេះគ្មានកូនណាដែលគេខ្លាចប្រពន្ធនោះទេមានតែព្រៃជាគ្រប់ប្រពន្ធមានតែព្រៃជាស្រឡាញ់ប្រពន្ធមានតែព្រៃឲ្យតម្លៃប្រពន្ធតែថ្នាក់ផងតែប្រកបទេសុខមានតែព្រៃជាគ្រប់ប្រពន្ធមានតែព្រៃជាស្រឡាញ់ប្រពន្ធមានតែព្រៃឲ្យតម្លៃប្រពន្ធតែថ្នាក់ផងតែប្រកបទេសុខឲ្យទៅប្រពន្ធ Sweet family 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 នឹងកែមីគ្រប់គ្រងភូសាពេលដៃប្រៃពុត sweet family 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 នឹងកែមីគ្រប់គ្រងភូសាពេលដៃប្រៃពុតចាអរវៃគ្រាគាត់បាទ sweet family ឥឡូវនេះដល់ពេលគោរត់បុកណា idol ខាងលើច្រើនណាមើលពេញចិត្តឯងសត្វស្រីស្អាតស្អាតស្អាតទាំងអស់អរគុណអរគុណបាទជាគូម៉ៃកក្លេកមើលនេះហើយអមអាយបងមកដល់ហើយទឹកត្រាប់ត្រយទៅដាលេមើលនេះក៏មើលអាយក្លេកមើលនេះហើយអមអាយលក់ស្រូវមួយបាវយកលុយបាយស្រីអូនម្ដងតោះតោះអត់ស្គាល់បងបងតោះតោះអត់ស្គាល់បងបងតោះតោះអត់ស្គាល់បងបងបងមិនអោប្រយ័ត្នលេតោះតោះអត់ស្គាល់បងបងតោះតោះអត់ស្គាល់បងបងតោះតោះ
ងជិះអុកម៉ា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 មកជិះមួយបងមើលទៅដូចជារឿងទុកណោះអូនអ្នកអៀងបងកប់អោចឹកលឹកអុកភ័យបងអ្នកទុកជិះបានតែធ្វើបានតែយកជិះយូរយូរទៅវានឹងសុខបងស្នាបងទៅបានញ៉ាំសុខសុខទុករបស់អូនមកមិនខែស្វាស្នាមានស្នាគ្រប់លីទាំងអស់សូមសម្ដែងស្វាគមន៍មកបងសាធារណៈខ្លាំងៗដល់គ្នាអូបងប្អូនស្រីទាំងអស់នេះផងដែរអូចាបទចម្រៀងនេះគឺថ្មីពិសេសចាប់អារម្មណ៍ប៉ុន្តែអ្វីដែលពិសេសមួយទៀតគឺមានសម្លេងគោនៅក្នុងហ្នឹងបាទមានសួរសម្លេងលោកវិសាបាទអមមានសួរបងប្អូននេះផងមកសម្លេងតែដៃខ្លាំងៗទាំងអស់គ្នាចាបាទសម្លេងនេះគឺថាសម្លេងគោដែលគួរឲ្យស្ដាប់គោនេះគឺគោចំតែម្ដងបាទជិះគោសាងស្នេហ៍ណាបាទបាទនៅស្រុកស្រែចំការយើងវាពិបាកធ្វើដំណើរតិចណាផ្លូវចូលព្រៃភ្នំអីចឹងបាទតាមវាស្រែយើងជិះឡានមិនកើតទោះឲ្យយើងជិះគោបាទជិះគោទៅមាននួនល្អអង្គុយនៅពីមុខទៀតមិនដឹងជាអីបណ្ណាណាសាសពាត់ពេញភ្នំណាអរគុណអមតែបាទបងនេះធ្វើឲ្យបងប្អូននេះគាត់សុខចិត្តអបអរសាទរខ្លាំងមែនទែនបាទសូនូមានអីចង់និយាយទៅកាន់បងប្អូនយើងអរគុណសម្រាប់បងប្អូនដែលជា fan ក៏ដូចជាបងប្អូនដែលជាអ្នកគ្រប់គ្រងទូទាំងប្រទេសដែលមួយរយៈនេះគឺបានទើបតែចេញបទថ្មីថ្មីទៀតដូចជាបទអារម្មណ៍ដែល fit ជាមួយនឹងសគុណកញ្ញាក៏ដូចជាបទមួយបទទៀតជាមួយនឹងនីសាបាទដែលកំពុងតែទទួលបានការគាំទ្រផងដែរចាអ្វីដែលចំណុចអ្វីដែលសំខាន់នោះគឺមានពួកគាត់ដែរហើយដែលជាកម្លាំងចិត្តដល់ពួកខ្ញុំបាទជាការប៉ុណ្ណាបាទមិនថាតែចម្រៀងឬក៏ភាពយន្តទេបាទតាក់ទងទៅរឿងដល់ល្បីល្បាញរបស់ទូទួហងមី HDTV សេចសេចក្នុងក្នុងបេះដូងទូអង្គយុទ្ធបងប្អូននឹងតែតែឆ្លាញអណិតទូអង្គយុទ្ធចាមើលទៅហាក់ដូចជាគេហៅថាបរោះបរោះកំសត់ណាបរោះកំសត់ឆ្លាញគេហើយប៉ុន្តែមិនដូចបំណងហ៎ឬក៏យ៉ាងម៉េចដែរបាទយើងដូចជាមនុស្សដែលមានឋានៈនិងតកូលខ្ពង់ខ្ពស់មួយដែរហើយពីមុនមកយើងក៏ធ្លាប់ចេះស្រឡាញ់មនុស្សស្រីអីច្រើនដែរប៉ុន្តែមកតាក់ជាមួយនឹងមនុស្សស្រីចុងក្រោយនេះគឺបានថាអ្វីដែលយើងស្រឡាញ់នេះគឺមិនមែនជាការលេងសើចគឺស្រឡាញ់គាត់កាពិតអស់ពីចិត្តតែម្ដងសុបបីលះបងទាំងអស់បើទោះបីជាដឹងថាគាត់ស្រឡាញ់លោកចត្រាក៏ដោយក៏នៅតែអូខេសុខចិត្តឲ្យគេទៅដដែលប៉ុន្តែនៅតែតស៊ូជួយមើលថែក្នុងពេលដែលនៅតែស្រឡាញ់រហូតលក្ខណៈសេចក្តីលះបង់ក្នុងបេះដូងនៅពេលដែលឮថាតួអង្គយុទ្ធបកស្រាយពីបញ្ហាហ្នឹងទៅបងប្អូនដែលគាត់កំពុងតែទស្សនាជាពិសេសគាត់តាមដានរឿងហ្នឹងគាត់កំពុងតែចង់ដឹងពីទីបំចប់កាន់តែខ្លាំងចា៎ទីទៀតបងប្អូនយើងបានដឹងហើយណាថាតើខ្សែភាពយន្តនៅសម្ដែងដោយលោកស៊ូណូក៏ដូចជាវត្តមានរបស់តារាជំនាញល្បីៗដែលជារឿងសេចក្តីសេចក្តីរដូវនៅក្នុងទូទួហងមាសនឹងធ្វើឲ្យបងប្អូនយើងទទួលបានការពេញចិត្តយ៉ាងណាហើយខ្សែគ្រឹះដល់ទីបំចប់ដូចយ៉ាងម៉េចបងប្អូនក៏ពេញតាមដានទស្សនាជាបន្តបន្តអរគុណច្រើនដល់លោកស៊ូណូអរគុណអរគុណបាទអរគុណមែនទែនអរគុណទាំងអស់នេះបាទអរគុណបាទព្រោះតែសនិកជនជាទីគោរពសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាកម្មវិធីតន្ត្រីពិសេសតាំងពីដើមរហូតដល់ចប់ជូនពរឲ្យលោកអ្នកមានសុខភាពល្អជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលគណៈនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា Bye bye